chùm nào mà nung prong mùi rồi bông chi nè thưa ơi a rôm ôn nhộp nhô lung sờ lạnh tăng bí ngày đông bông bàn school trong tay bà bò trong tay thật bò ở lung bông cài vì ca xong rực bia mi yết rụp xong bát có sát khmi nẹ nà priệp bông xong đầy xong đàn nây yếp ai tôn phá lưng cài bà này sờ tôn phê tra miên môn sân đông ôn tam rô yêu hai bông chi mà nung bro ôn bà thà mình rì rết nâng chả lời bà bông thà ព្រមស្នេហាព្រមរៀបការសង្គ្រោះសារនឹងរៀបរាដល់ថ្ងៃសាយស្រលាញ់បងមិនមែនមួយម៉ោងមិនមែនមួយថ្ងៃមិនមែនមួយខែមិនមែនមួយឆ្នាំគឺមួយជីវិតសង្ឃឹមបងឲ្យអូនមានក្តីសុំពេញគ្មានថ្ងៃអីព្រោះប្រាស្នាញញឹមញឹមអូនចង់ញញឹមបែបនេះរហូតណាមានមេតែតែចង់ក្បែរចាស់ស្ដែមិនឆ្នាំមិនខែដល់ចាំងរៀងខ្លួនក្នុងមួយជាតិនេះមានតែនួនល្អងអូនក្រុមក្រនពេកហើយចំណោមនុស្សប្រងមួយរយបងជាអ្នកធ្វើឲ្យអារម្មណ៍អូនញាប់ញយលងស្រលាញ់តាំងពីថ្ងៃដំបូងបានស្គាល់ចង់តែប៉ះពាល់ចង់តែថើបថ្ពាល់រលូងបងកាយវិការសម្រាប់ពីមីយត់រូបសម្បត្តិក៏ស្អាតគ្មានអ្នកណាប្រៀបបងសំដីសំដាននិយាយផ្អែមទន់ផ្លន់កែភ្នែកស្រទន់ភេត្រាមានមុនសន្តំអូនតាមរោជាមនុស្សប្រោនប្រាថ្នាមិនរីរ៉េតនឹងឆ្លើយប្រាប់បងថាព្រមស្នេហាព្រមរៀបការសង្គ្រោះសារនឹងរៀបរាដល់ថ្ងៃស្អាតស្រលាញ់បងមិនមែនមួយម៉ោងមិនមែនមួយថ្ងៃមិនមែនមួយខែមិនមែនមួយឆ្នាំគឺមួយជីវិតសង្ឃឹមបងឲ្យអូនមានក្តីសុំពេញគ្មានថ្ងៃអីព្រោះប្រាស្នាញញញឹមអូនចង់ញញឹមបែបនេះរហូតណាមានមេស្នេហ៍ថិតថេរចង់ក្បែរចាស់ស្ដែមិនឆ្នាំមិនខែដល់ចាំងរៀងខ្លួនក្នុងមួយជីវិតនេះមានតែនួនល្អងអូនក្រុមក្រនពេកហើយសុំអ្នកបែបងអស់មួយជីវិតប៉ុននឹងគ្រប់គ្រងសម្រាប់អូនពេកហើយ